sanctions. We won't know, but of course it has been quite controversial anytime it has been announced that any Russian party is attending any of these meetings, whether ASEAN or G20. So yes, I think you're right about that. That is definitely true. A lot of discussion about this, and once more, very curious to hear what was discussed today. Yeah, that's correct. And also because, as we know, the president of Ukraine, Mr. Zelensky, has also been invited to the meeting. So it'd be interesting to see what the outcome was today with US and China because of the Taiwan situation. How the next step will be that with the meetings. Looks like the guest speaker is now coming now. So just stand by for a second, Darshana. We'll just double check. Sure, Anthony. Thanks. Yes, I believe, as our colleague said on the ground, the spokesperson should be approaching soon. There's an announcement being made right now, so we'll just clarify about that matter soon. But it does seem like the press conference may start right now, and we hope to now hear what the spokesperson has to say. Secretary of State of Ministry of Foreign Affairs may come in to the press center and briefing all the meeting in today. So please waiting for a while. Thank you very much. It seems that there has been further delay, so our apologies. The press conference will not be starting quite yet. However, EAC News will continue to be covering this event live. So as soon as the press conference does start, you, our viewers, will be able to catch it right here. So we were just earlier catching up with our correspondent on the ground, Anthony Ellis, who is at the Soka Hotel right now in the media room where it's buzzing with reporters, he said. So I think we'll just try to catch up with him again. Hi, Anthony. Yes, hi, Darshana. Sorry. That's all right. That's okay. Yeah, we just had someone come out and make an announcement that the spokesman will be down any moment now to start the press conference. And of course, Susie come, reporters run around everywhere to get their cameras all set up and ready for the spokesman, Mr. Kong Hong, to come out and give us a briefing on what happened during the day today. As we've spoken, it's been a long day, and with 11 to 12 meetings with foreign ministers and plus associates, as you also mentioned, by countries like Australia, New Zealand, and of course the ASEAN countries that are involved with Asia. And so it would have been a busy day here today. So you know, any moment now, apparently, he'll be coming to address the media. Yes, that's true. I think any minute now he should be coming out. So as we're, here connected and discussing these meetings, could you also, from what you know, give us a little overview of what will happen tomorrow? I know earlier you did mention a bit about like some of the big events tomorrow, but could you just give us like a rundown of that again? So basically, there's only 2 meetings scheduled in for tomorrow. In the morning, it's the Eastern Asian countries will get together and I'm sure go through what was discussed and what was happened over the last couple of days. Now, in the last 2 days, it's been with the foreign ministers. But remember, this actually started, like you said, it started on Saturday, 29th, and where other meetings have gone through, such as Human Rights Committee, which is just kind of think wrapped up just as well. Also about nuclear armed, how the Asian countries, part of Asia, don't want it and not looking to get involved with nuclear wars. And then in the afternoon, basically, all the foreign ministers will be here to then close off the meeting. So that'll be a joint meeting where I'm sure they'll do some fellowship, as they speak, where they'll talk and try to put things behind them and what's happening and try to
work things out. And then the Deputy Prime Minister and the Foreign Minister Praksa Khan will then close the meeting, which is due to happen about 5 o'clock tomorrow, where you get to say goodbye and finish all the meetings and finish the summit, ready for November when it's the big summit. Yes, the big summit in November. Now that will be a very exciting affair because, of course, it'll be the leaders of all countries coming here to Cambodia, including from the United States, the United Kingdom, EU, etc. So that will really be, I think, even bigger, obviously. And I mean, just the foreign ministers meeting alone has been quite a huge affair with so many different countries involved outside of the ASEAN member states as well. And of course, so many reporters. I believe it was something close to 700 reporters who are here, both national and international, which is really an amazing number. So of course, since you are our reporter on the ground, how has it been kind of, talking with other reporters? Have you had a chance to talk with some of the international reporters and get an idea of, how they're feeling about these meetings? Sorry, Dashan, I just lost you for a second. It's been great because I got to meet some other reporters from other countries. I think from memory there's 21 countries have sent reporters to this actually Asian Summit meeting. So I got to see some work colleagues and also to pick up some hints, also to give me some guidance even for myself, but also got to know what else is happening that doesn't get a chance to get reported, and to discuss and to know and what's happening everywhere else. As we know, there's 700 reporters. Today was where we had the most reporters attend. From United States, we had from Malaysia, Singapore, China, of course, everywhere, and we've all been in one room, so we have not been segregated from each other. So just in one room, which is the media centre, we've all been here together, and we've just gone on like if there's really nothing happening. We're just here for the meeting and to do our reports. There's been no animosity with each other of what's happening in the countries, even for our Chinese counterparts that are here and everything else. We've talked like we are family. Basically, we are like a family ourselves, where we get to help each other and support each other. And as a reporter, that's also very important, as you'd know, because we can be away from home from a long period of time. We can get put into stressful situations. So this is a chance for us to kind of mingle with counterparts. Well, it's really great to hear that even the reporters are sort of embodying this ASEAN ethos of family and togetherness, as the ASEAN theme is this year addressing challenges together. This concept of togetherness is very important for ASEAN. And I mean, I'm really glad to hear that it's been the same case even among reporters, both national and international. Okay, oh yes, okay, I think right now the spokesperson has finally arrived, so we will now be tuning in to see what he has to say. Chị Bạch Thom xong ở quân bong phụ này xa bỏ miền từng ở miền địa bàn anh chôn người chôn luôn nông sản sạch cái site này dương trôn thưa tăng bị mong phần bùi cái là còn tại lời tích chết đó là mong phần bùi cái là dân có xong ở quân bị cả ọt một đại bong phụ xa bỏ miền từng ở đại bàn chia diêm ở phía lạc hiệp nằm bay chăm
ទទួលយកព័ត៌មានពីលទ្ធផលប្រជុំថ្ងៃនេះខ្ញុំបានជូនព័ត៌មានពីព្រឹកថាថ្ងៃនេះយើងមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយនឹងដៃគូរហូតទៅដល់12ហើយជាទូទៅគឺជាលើកទី1ដែរដែលរដ្ឋមន្ត្រីការបរទេសបានជួបគ្នាដូច្នេះហើយគឺគាត់ចំណាយពេលច្រើនដើម្បីពិភាក្សាទៅលើរឿងសំខាន់ជាច្រើនដើម្បីពង្រឹងទំនាក់ទំនងរបស់អាស៊ានជាមួយនឹងដៃគូប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមខ្ញុំសូមជូនព័ត៌មានមួយផងដែរទៅដល់បងប្អូនអ្នកសារព័ត៌មានទាំងអស់គឺថាពាក់ព័ន្ធជាមួយនឹងសន្និសីទកសែតដែលអាដាមបញ្ញារដ្ឋមន្ត្រីនឹងធ្វើគឺធ្វើនៅថ្ងៃសៅរ៍ម៉ោង8ព្រឹកនៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិមូលហេតុគឺស្ថានភាពដូចយើងជួបថ្ងៃហ្នឹងអញ្ចឹងបានន័យថាប្រជុំច្រើនគឺរុញដល់យប់មែនទែនអញ្ចឹងថ្ងៃស្អែកខ្ញុំជូនព័ត៌មានឲ្យហើយអញ្ចឹងថ្ងៃស្អែកក៏យើងមិនបាច់ចាំធ្វើសន្និសីទកសែតអីដែរដោយសារតែវាមានប្រជុំ2ប៉ុន្តែប្រជុំ2ហ្នឹងគឺប្រជុំសំខាន់ទី1គឺ East Asia Summit Foreign Minister Meeting ប្រជុំរដ្ឋមន្ត្រីការបរទេសនៃបណ្ដាសមាជិករបស់ EAC ហើយនិង Asian Regional Forum ដោយសារតែកិច្ចប្រជុំ2ហ្នឹងមានការចូលរួមពីប្រទេសច្រើនអញ្ចឹងទម្រាំតែមានបទអន្តរាគមន៍មួយរួចរាល់ហើយនឹងការពិភាក្សាគឺវាត្រូវការពេលវេលាយូរហើយថ្ងៃស្អែកហ្នឹងក៏មានកិច្ចប្រជុំទ្វេភាគីរបស់អាដាមបញ្ញារដ្ឋមន្ត្រីជាមួយនឹងដៃគូរហូតដល់ទៅ5ដែរអញ្ចឹងបានន័យថាយើងនឹងរំពឹងថាថ្ងៃស្អែកហ្នឹងក៏នឹងយឺតដូចថ្ងៃហ្នឹងដែរអញ្ចឹងយើងអាចរៀបចំបានដោយសារតែពេលវេលាហើយនឹងចំនួនប្រជុំច្រើនពេកសម្រាប់អាដាមបញ្ញារដ្ឋមន្ត្រីអញ្ចឹងយើងលើកយកទៅធ្វើនៅថ្ងៃសៅរ៍ពេលព្រឹកឡើងម៉ោង8នៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនេះជាព័ត៌មានដែលខ្ញុំចង់ជូនទៅដល់បងប្អូនអ្នកសារព័ត៌មានរបស់គ្នាពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំថ្ងៃនេះគឺខ្ញុំនឹងទៅមួយម្ដងទី1គឺកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជាមួយនឹងចិនគឺមានការអនុម័តទៅលើឧបសម្ព័ន្ធនៃផែនការសកម្មភាពអាស៊ានចិន2021-2025ដើម្បីជំរុញភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានចិនឲ្យកាន់តែស៊ីជម្រៅនៅក្នុងការពិភាក្សានេះក៏មានលើកយកនៅគម្រោងជាច្រើនដែលបណ្ដាប្រទេសសមាជិកអាស៊ានបានធ្វើជាមួយនឹងភាគីចិនហើយក៏បានទទួលយកព័ត៌មានបន្ថែមពាក់ព័ន្ធទៅនឹងគំនិតព្រួយផ្ដាំជាច្រើនទៀតដែលភាគីចិនក៏គាត់បានលើកមកដែរឧទាហរណ៍ដូចជាគំនិតព្រួយផ្ដើមនៃការអភិវឌ្ឍដោយចីរភាពជាសកលជាដើមហើយដែលទទួលបានការគ្រប់គ្រងពីខាងសមាជិករបស់អាស៊ានយើងនៅក្នុងកិច្ចប្រជុំក៏មានការពិភាក្សាទៅលើប្រធានបទសំខាន់មួយចំនួនឧទាហរណ៍ដូចជាសន្តិសុខស្បៀងសេដ្ឋកិច្ច Digital បញ្ហាធម្មពលនិងការធ្វើអំឡាស់ប្ដូរពីធម្មពលដែលពឹងផ្អែកទៅលើធ្យូងថ្មទៅជាធម្មពលបៃតងឬមួយក៏ធម្មពលដែលវាស្អាតវា clean ហើយក្នុងនោះក៏មានការជជែកគ្នាអំពីការជំរុញធ្វើយ៉ាងណាឲ្យមានសមាហរណកម្មសេដ្ឋកិច្ចរវាងអាស៊ានជាមួយនឹងចិនឲ្យរឹតតែស៊ីជម្រៅផងដែរយើងដឹងហើយថាអាស៊ានមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយចិនហើយយើងក៏ទើបតែបានចុះហត្ថលេខាទៅលើ ASEP Regional Comprehensive Economic Partnership អញ្ចឹងថ្នាក់ដឹកនាំរបស់អាស៊ានគឺជជែកគ្នាថាតើយើងធ្វើយ៉ាងណាដើម្បីជំរុញឲ្យការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះទៅមុខឲ្យបានឆាប់រហ័សដើម្បីជាប្រយោជន៍សម្រាប់ទៅដល់ប្រជាជនទាំងអស់គ្នាហើយក៏បានជជែកទៅលើការតបភ្ជាប់គ្នារវាងប្រជាជននិងប្រជាជនតាមរយៈការផ្ដល់អាហារូបករណ៍តាមរយៈការអប់រំក៏ដូចជាតាមរយៈសកម្មភាពវប្បធម៌ផ្សេងដោយឡែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងកូរ៉េដែលបានប្រទៅជាមួយនឹងកិច្ចប្រជុំអាស៊ានចិនដែរដោយសារដូចខ្ញុំបានលើកឡើងអញ្ចឹងថ្ងៃនេះវាមាន12ប្រជុំអញ្ចឹងមាន2ប្រជុំគឺកើតឡើងក្នុងពេលដំណាលគ្នាណាអញ្ចឹងពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំអាស៊ានកូរ៉េគឺមានការសម្ដែងពីបំណងក្នុងការដំឡើងកិច្ចសហប្រតិបត្តិការទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយពីព្រោះឥឡូវហ្នឹងដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយគឺមានតែ2ប្រទេសទេគឺមានតែចិនហើយនិងអូស្ត្រាលីទេដែលឡែកដៃគូសំខាន់របស់អាស៊ានយើងផ្សេងទៀតគឺគាត់ចង់ធ្វើជាដៃគូគ្រប់គ្រងយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរបស់យើងដែរនៅក្នុងនោះក៏មានការជជែកគ្នាអំពីផែនការសកម្មភាពរបស់អាស៊ានជាមួយនឹងកូរ៉េ
ក៏ដូចជាពិនិត្យមើលលទ្ធភាពក្នុងការសហការបន្ថែមទៅលើផ្នែកអភិវឌ្ឍទៅលើផ្នែកបម្រែបម្រួលអាកាសធាតុក៏ដូចជាផ្នែកពាណិជ្ជកម្មមួយចំនួនផងដែរក្រោយពីកិច្ចប្រជុំទាំងពីរនេះរដ្ឋមន្ត្រីការបរទេសអាស៊ានបានចូលរួមក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានចក្រភពអង់គ្លេសកិច្ចប្រជុំបានអនុម័តផែនការសកម្មភាពដើម្បីអនុវត្តភាពជាដៃគូសន្ទនាអាស៊ានចក្រភពអង់គ្លេសកន្លែងនេះខ្ញុំចង់បញ្ជាក់បន្តិចដោយសារតែអង់គ្លេសគឺគាត់ទើបតែខ្លាយទៅជាដៃគូសន្ទនាអាស៊ានទេអញ្ចឹងរាល់ដៃគូសន្ទនាអាស៊ានទាំងអស់គឺតែងតែមានផែនការសកម្មភាពដើម្បីធ្វើការជាមួយគ្នាសហការជាមួយគ្នាដើម្បីចេញជាលទ្ធផលអីមួយឲ្យឃើញជាផ្លែផ្កានៅក្នុងការសហការគ្នានេះគួរបញ្ជាក់ផងដែរកិច្ចប្រជុំថ្ងៃនេះគឺជាកិច្ចប្រជុំអាស៊ានហើយនឹងចក្រភពអង់គ្លេសលើកដំបូងចាប់តាំងពីអង់គ្លេសខ្លាយទៅជាដៃគូសន្ទនារបស់អាស៊ានជាផ្លូវការឆ្នាំនេះអង់គ្លេសនឹងផ្ដល់អាហារូបករណ៍បន្ថែមជាផ្នែកមួយនៃការពង្រឹងទំនាក់ទំនងផ្នែកអប់រំហើយខាងចក្រភពអង់គ្លេសហើយនឹងប្រទេសសមាជិកអាស៊ានក៏សម្ដែងពីការបដិញ្ញាចិត្តក៏ដូចជាចំណាប់អារម្មណ៍ខ្ពស់ក្នុងការបង្កើនពាណិជ្ជកម្មនិងវិនិយោគរវាងគ្នាទៅវិញទៅមកជំរុញកំណើនសេដ្ឋកិច្ចអាស៊ានជាពិសេសពាក់ព័ន្ធជាមួយនឹងសហគ្រាសមីក្រូធុនតូចនិងមធ្យមបញ្ហាធម្មពលនិងការពង្រឹងសេដ្ឋកិច្ច Digital ហើយនឹងកិច្ចសហប្រតិបត្តិការទៅលើវិស័យសុខភាពសាធារណៈជាពិសេសពាក់ព័ន្ធជាមួយនឹងការសហការគ្នាដើម្បីគ្រប់គ្រងការរីករាលដាលនៃជំងឺ Covid-19 ក៏ដូចជាការត្រៀមខ្លួនសម្រាប់ទប់ស្កាត់ការរីករាលដាលជំងឺឆ្លងផ្សេងទៀតដែលនឹងអាចកើតមានទៅថ្ងៃអនាគតហើយក៏មានការពិភាក្សាគ្នាទៅលើបញ្ហានៃការគ្រប់គ្រងគ្រោះមហន្តរាយក៏ដូចជាបញ្ហាបម្រែបម្រួលអាកាសធាតុផងដែរកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានជប៉ុនបានអនុម័តឯកសារទស្សនៈទានស្ដីពីកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍លើកទី55នៃចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការអាស៊ានជប៉ុនអង្គប្រជុំក៏បានកត់សម្គាល់ពីបំណងរបស់ជប៉ុនក្នុងការដំឡើងកម្រិតទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយក្នុងឱកាសនៃគម្រប់ខួបលើកទី50នៃកិច្ចសហប្រតិបត្តិការនេះអាស៊ានបានសម្ដែងការកោតសរសើរចំពោះការចូលរួមចំណែករបស់ជប៉ុនក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាត COVID-19 និងស្នើឲ្យជប៉ុនជួយបន្ថែមទៀតជាពិសេសនៅក្នុងផ្នែកសុខភាពសាធារណៈនេះពីព្រោះជប៉ុនគាត់បានជួយរួចមកហើយដោយផ្ដល់ថវិកាចំនួន$50 លានទៅដល់ការបង្កើតមជ្ឈមណ្ឌលអាស៊ានសម្រាប់ទប់ស្កាត់ការរីករាលដាលជំងឺឆ្លងនេះដែលយើងហៅថា ASEAN Center for Public Health Emergency and Emerging Diseases ដែលឥឡូវនេះគឺបានអនុម័តថាដាក់នៅប្រទេសថៃប្រទេសវៀតណាមនិងប្រទេសឥណ្ឌូនេស៊ីអាស៊ានលើកទឹកចិត្តជប៉ុនផ្ដល់ជំនួយលើវិស័យមួយចំនួនដូចជាការតភ្ជាប់ Digital ការបង្កើនការប្រើប្រាស់និងចំណេះដឹង Digital ឲ្យកាន់តែទូលំទូលាយនៅក្នុងតំបន់កិច្ចប្រជុំក៏បានសម្ដែងការព្រួយបារម្ភនិងអាណិតអាសូរចំពោះបញ្ហាការចាប់ជំរិតជនជាតិជប៉ុនដោយកូរ៉េខាងជើងនឹងបានដាក់អាងសារជាថ្មីនៃការបដិញ្ញាចិត្តក្នុងការចូលរួមដោះស្រាយនិងសហការគ្រប់វិស័យពាក់ព័ន្ធទាំងអស់បន្ទាប់មកគឺជាកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានកាណាដាក្នុងកិច្ចប្រជុំនេះក៏បានកត់សម្គាល់ពីថាឆ្នាំនេះគឺជាខួបលើកទី45នៃកិច្ចសន្ទនាអាស៊ានកាណាដាដែលនេះជាព្រឹត្តិការណ៍សំខាន់មួយនៅក្នុងទំនាក់ទំនងរវាងអាស៊ាននិងកាណាដាកិច្ចប្រជុំក៏បានរំពឹងថាទំនាក់ទំនងអាស៊ានកាណាដានឹងក្លាយទៅជាដៃគូយុទ្ធសាស្ត្រនាពេលខាងមុខកិច្ចប្រជុំក៏បានបញ្ជាក់ពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការនៅផ្នែកសេដ្ឋកិច្ចដោយភាគីទាំងអស់បានបដិញ្ញាចិត្តនឹងជំរុញការចរចាពាណិជ្ជកម្មសេរីឲ្យបានរួចរាល់តាមតែអាចធ្វើទៅបានដោយសារតែទាំងអស់គ្នាគឺឃើញពីសក្តានុពលនៃការធ្វើសមាហរណកម្មសេដ្ឋកិច្ចមួយនេះដែលថានឹងជាប្រយោជន៍សម្រាប់ទាំងអស់គ្នាមួយទៀតក៏ពាក់ព័ន្ធជាមួយនឹងការវិនិយោគសេដ្ឋកិច្ច Digital ការតភ្ជាប់ហើយនឹងក៏មានការយកចិត្តទុកដាក់ទៅលើការចូលរួមគ្នាដើម្បីទៅដោះស្រាយបញ្ហាអាកាសធាតុការគ្រប់គ្រងគ្រោះមហន្តរាយការលើកកម្ពស់និងការការពារសិទ្ធិស្ត្រីនិងកុមារនិងការកាត់បន្ថយគម្លាតអភិវឌ្ឍជាពិសេសក៏មានពាក់ព័ន្ធជាមួយនឹងការអប់រំផងដែរហើយកន្លែងនេះខ្ញុំចង់បញ្ជាក់ថាកាណាដាគឺគាត់សកម្មក្នុងការជួយទៅដល់បណ្ដាប្រទេសសមាជិកអាស៊ានពាក់ព័ន្ធជាមួយនឹងរបៀបរយៈសុខភាពសន្តិសុខសុខភាពសកលផងដែរកាណាដាបានបង្ហាញអំពីចំណាប់អារម្មណ៍ក្នុងការចូលរួមជាភ្ញៀវរបស់ប្រធានអាស៊ាននៅក្នុងអំឡុងពេលកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41និងកិច្ចប្រជុំពាក់ព័ន្ធនាចុងឆ្នាំនេះនៅប្រទេសកម្ពុជាយើងដោយឡែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានឥណ្ឌា
រដ្ឋមន្ត្រីទាំងអស់បានកត់សម្គាល់ប្រកបដោយការពេញចិត្តចំពោះការប្រពខួបលើកទី30នៃទំនាក់ទំនងកម្ពុជាឥណ្ឌាកិច្ចប្រជុំក៏បានស្វាគមន៍ការកំណត់យកឆ្នាំ2022ជាឆ្នាំមិត្តភាពអាស៊ានឥណ្ឌាផងដែរក្នុងកិច្ចប្រជុំនេះឥណ្ឌាបានស្នើបង្កើតកិច្ចសហប្រតិបត្តិការអាស៊ានឥណ្ឌាឲ្យទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកន្លែងនេះខ្ញុំចង់បង្ហាញយើងឃើញថាដៃគូសំខាន់របស់អាស៊ានដែលជាដៃគូសន្តិនិកសិតតែមានបំណងចង់ខ្លាយទៅជាដៃគូយុទ្ធសាស្ត្រឲ្យគ្រប់ជ្រុងជ្រោយដោយអ្វីដែលប្រទេសចិននិងប្រទេសអូស្ត្រាលីកំពុងតែទទួលបានពីខាងអាស៊ានយើងផងដែរឥណ្ឌាក៏បានចូលរួមចំណែកជួយទៅលើខាងផ្នែកវប្បធម៌ទៅលើការពង្រឹងidentity របស់អាស៊ានតាមរយៈការបោះពុម្ពទស្សនាវដ្តីក៏ដូចជាការសិក្សាស្រាវជ្រាវផ្សេងហើយក៏មានការចង់ពង្រីកទំនាក់ទំនងទៅលើផ្នែកពាណិជ្ជកម្មខាងផ្នែកវិទ្យាសាស្ត្រក៏ដូចជាខាងផ្នែកសុខាភិបាលផងដែរដោយសារតែឥណ្ឌាគឺជាប្រទេសមួយដែលផលិតវ៉ាក់សាំងច្រើនកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានអូស្ត្រាលីបានអនុម័តឧបសម្ព័ន្ធជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាស៊ានអូស្ត្រាលីហើយកិច្ចប្រជុំក៏បានសម្ដែងនឹងការបដិញ្ញាចិត្តក្នុងការធ្វើឲ្យស៊ីជម្រៅនៃកិច្ចសហប្រតិបត្តិការជាក់ស្ដែងការកសាងលើអត្ថប្រយោជន៍ដែលមានស្រាប់ដែលមានចែងក្នុងផែនការសកម្មភាពដើម្បីអនុវត្តភាពជាដៃគូអាស៊ានអូស្ត្រាលីឆ្នាំ2020និងឆ្នាំ2024កន្លែងនេះអូស្ត្រាលីក៏គាត់បានដាក់ជាធនធានជាច្រើនដើម្បីអនុវត្តកិច្ចព្រមព្រៀងទាំងឡាយដែលនៅក្រោមកិច្ចសហប្រតិបត្តិការរវាងអាស៊ាននិងអូស្ត្រាលីគាត់ក៏បានចូលរួមចំណែកជួយទៅដល់ការបង្កើតមជ្ឈមណ្ឌលអាស៊ានដើម្បីទប់ស្កាត់ការរីករាលដាលជំងឺឆ្លងផងដែរហើយគាត់ក៏សកម្មក្នុងការសហការជាមួយអាស៊ានដើម្បីពង្រឹងការទំនាក់ទំនងសេដ្ឋកិច្ចការធ្វើសមាហរណកម្មសេដ្ឋកិច្ចជាពិសេសក៏ពង្រីកការទំនាក់ទំនងរហូតទៅដល់ផ្នែកបម្រែបម្រួលអាកាសធាតុក៏ដូចជាទួលនីតិស្ត្រីនៅក្នុងការការពារសន្តិសុខនិងសន្តិភាពនៅលើពិភពលោកផងដែរមួយទៀតគឺជាកិច្ចប្រជុំរដ្ឋមន្ត្រីប្រទេសអាស៊ានជាមួយនឹងនូវែលសេឡង់កិច្ចប្រជុំរំពឹងថាក្នុងចំណោមគំនិតផ្ដួចផ្ដើមផ្សេងទៀតដែលនូវែលសេឡង់នឹងបន្តលើកឡើងនៅកម្មវិធីពង្រឹងសមត្ថភាពដោយផ្ទាល់ដល់ប្រទេសអាស៊ានកិច្ចប្រជុំបានបង្ហាញពីការតាំងចិត្តខ្ពស់ក្នុងការពង្រឹងយន្តការអាស៊ានដូចជាកិច្ចប្រជុំកំពូលអាស៊ីបូព៌ាវេទិកាតំបន់អាស៊ានកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិបូកនិងគ្រប់មជ្ឈភាពអាស៊ានជាដើមអាស៊ានរំពឹងថាការចរចាធ្វើឲ្យកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ាននូវែលសេឡង់នឹងមានភាពល្អប្រសើរហើយសម្រេចឲ្យបាននៅក្នុងខែវិច្ឆិកាឆ្នាំ2022នេះកិច្ចប្រជុំក៏បានបញ្ជាក់អំពីការអនុវត្តកិច្ចព្រមព្រៀងអាស៊ានកិច្ចព្រមព្រៀងសេវាកម្មអាកាសចរដើម្បីសម្រួលទៅដល់ការធ្វើដំណើររវាងប្រជាជននៅក្នុងតំបន់អាស៊ានជាមួយនឹងប្រជាជនញូហ្សេឡង់ផងដែរហើយក៏កំពុងតែដំណើរការប្រព័ន្ធបណ្ដុះបណ្ដាលពហុជាតិដែលមានភាពធន់ខ្សែសង្វាក់ផ្គត់ផ្គង់ដែលមានភាពធន់និងមានចីរភាពក៏ដូចជាទីផ្សារបើកចំហនិងសេរីព្រមទាំងការប្រែប្រួលអាកាសធាតុនិងគោលដៅអភិវឌ្ឍប្រកបដោយនិរន្តរភាព2030ដោយឡែកពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងសហរដ្ឋអាមេរិកបានពិភាក្សាអំពីការបង្កើតរបបសន្តិភាពស្ថិរភាពនិងវិបលភាពការបដិញ្ញាចិត្តរបស់សហរដ្ឋអាមេរិកចំពោះមជ្ឈភាពរបស់អាស៊ានការពង្រឹងសន្តិសុខប្រព័ន្ធអ៊ីនធឺណិតបញ្ហាអក្រិតកម្មឆ្លងដែននិងការប្រឆាំងភេរវកម្មជាដើមបញ្ហាប្រទេសពាក់ព័ន្ធបានពិភាក្សាទៅលើការស្រាវជ្រាវក៏ដូចជាការអភិវឌ្ឍក្នុងការកសាងសមត្ថភាពបន្ថែមពីនេះក៏មានកិច្ចសហប្រតិបត្តិការទៅលើបញ្ហាបរិស្ថានក៏ដូចជាការបម្រែបម្រួលអាកាសធាតុប្រទេសសមាជិកអាស៊ានបានគាំទ្រដល់ការបង្កើនទំនាក់ទំនងជាមួយអាមេរិកឲ្យបានកាន់តែស៊ីជម្រៅនិងពង្រីកភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយបន្ថែមទៀតចំពោះប្រព័ន្ធពាណិជ្ជកម្មអេឡិចត្រូនិកវិញ e-commerce កិច្ចប្រជុំក៏បានព្រមព្រៀងពង្រឹងការសហការគ្នាទៅលើផ្នែកនេះឲ្យបានរឹតតែទូលំទូលាយជាពិសេសពាក់ព័ន្ធជាមួយនឹង innovation ហើយនិង smart city ក៏ដូចជាការកសាងសេដ្ឋកិច្ចបៃតងប្រកបដោយនវានុវត្តន៍ទៅថ្ងៃអនាគតកិច្ចប្រជុំក៏បានជំរុញឲ្យប្រទេសនីមួយៗពង្រឹងសមត្ថភាពដើម្បីឆ្ពោះទៅរកគោលការណ៍ស្ថិរភាពជាពិសេសពាក់ព័ន្ធជាមួយនឹងបញ្ហាសន្តិសុខស្បៀងដោយសារតែបញ្ហា COVID-19 ផងដោយសារការប្រែប្រួលអាកាសធាតុផងដោយសារតែបញ្ហាសន្តិសុខផងធ្វើឲ្យប្រទេសមួយចំនួនគឺប្រឈមជាមួយនឹងបញ្ហាកង្វះស្បៀង
ចំណែកឯមូលបត់របស់កម្ពុជាគឺការដោះស្រាយបញ្ហាប្រឈមរួមគ្នាគឺសហរដ្ឋអាមេរិកបានសម្ដែងនៃការគ្រប់គ្រងជាខ្លាំងដោយសារតែបញ្ហាដែលកំពុងកើតមាននៅជុំវិញពិភពលោកបច្ចុប្បន្ននេះគឺមិនមែនប៉ះពាល់តែប្រទេសមួយទេហើយក៏មិនមែនប្រទេសមួយអាចដោះស្រាយបញ្ហាទាំងអស់នេះបានដូច្នេះគឺត្រូវការសហការគ្នាដើម្បីទៅដោះស្រាយរួមគ្នាដោយឡែកកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងសហភាពអឺរ៉ុបបានអនុម័តទៅលើផែនការសកម្មភាពស្តីពីភាពជាដៃគូយុទ្ធសាស្ត្រអាស៊ានសហភាពអឺរ៉ុបសម្រាប់ឆ្នាំ2023រហូតដល់ឆ្នាំ2027ដែលនឹងតម្រង់ទិសកិច្ចសហប្រតិការសម្រាប់ភាគីទាំងពីរសម្រាប់រយៈពេល5ឆ្នាំទៅមុខកិច្ចប្រជុំក៏បានទន្ទឹងរង់ចាំកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានសហភាពអឺរ៉ុបនៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅទីក្រុងប្រ៊ុយសែលដើម្បីរំលឹកខួបលើកទី55នៃការទំនាក់ទំនងកិច្ចសន្ទនានេះសហភាពអឺរ៉ុបសម្លឹងឆ្ពោះទៅរកការស្វាគមន៍សម្ដេចតេជោនាយករដ្ឋមន្ត្រីដើម្បីធ្វើជាប្រធាននៃកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍ជាមួយនឹងភាគីអឺរ៉ុបកិច្ចប្រជុំក៏បានបញ្ជាក់អំពីការសហការផ្នែកនយោបាយសន្តិសុខដើម្បីពង្រឹងកិច្ចសហការដែនសមុទ្រជាមួយសហភាពអឺរ៉ុបដោយផ្អែកលើកិច្ចសហការលើវិស័យអត្ថប្រយោជន៍ក្នុងចក្ខុវិស័យស្តីពី Indo-Pacific ASEAN Outlook on Indo-Pacific ណានិងយុទ្ធសាស្ត្រសហភាពអឺរ៉ុបសម្រាប់កិច្ចសហប្រតិបត្តិការនៅ Indo-Pacific ដោយអនុលោមតាមមជ្ឈភាពអាស៊ានចំពោះកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងកិច្ចប្រជុំបានរំលឹកឡើងវិញអំពីសារៈសំខាន់នៃការបន្តការងារឆ្ពោះទៅរកកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានសហភាពអឺរ៉ុបទន្ទឹងរង់ចាំការចុះហត្ថលេខាលើកិច្ចព្រមព្រៀងដឹកជញ្ជូនផ្លូវអាកាសទូលំទូលាយអាស៊ានសហភាពអឺរ៉ុបនិងក្រុមការងាររួមគ្នាលើប្រេងដូងធ្វើការដើម្បីដោះស្រាយវិវាទនេះដើម្បីជំរុញឲ្យមានការធ្វើពាណិជ្ជកម្មទៅលើវិស័យមួយនេះឲ្យទៅមុខក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននិងរុស្ស៊ីអាស៊ានបានសម្ដែងនូវសេចក្តីសោមនស្សរីករាយនិងកត់សម្គាល់ភាពជោគជ័យនៃការរៀបចំកិច្ចប្រជុំកំពូលអាស៊ានរុស្ស៊ីលើកទី4កាលពីខែតុលាឆ្នាំ2021ដែលនាំឲ្យមានកម្លាំងជំរុញថ្មីសម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រអាស៊ានរុស្ស៊ីពាក់ព័ន្ធនឹងកិច្ចសហប្រតិការនយោបាយសន្តិសុខអាស៊ានវាយតម្លៃខ្ពស់ចំពោះការគ្រប់គ្រងរបស់រុស្ស៊ីចំពោះគោលបំណងនិងគោលការណ៍នៃទស្សនវិស័យអាស៊ានស្តីអំពី Indo-Pacific និងលើកទឹកចិត្តរុស្ស៊ីឲ្យសហការលើគម្រោងអន្តរភាពនិងជាក់ស្ដែងក្រោមគំនិតព្រួយផ្ដើមទាំងឡាយដែលស្ថិតនៅក្រោម ASEAN Outlook on Indo-Pacific ដើម្បីសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នកំណើនក្នុងតំបន់ចំពោះកិច្ចសហប្រតិការរវាងប្រជាជននិងប្រជាជនស្វាគមន៍ចំពោះការរៀបចំកិច្ចប្រជុំកំពូលយុវជនអាស៊ានរុស្ស៊ីលើកទី6កិច្ចប្រជុំតុកមូលលើកទី4នៃក្រុមបណ្ដុំគំនិតអាស៊ានរុស្ស៊ីជាដើមការលើកកម្ពស់ការយល់ដឹងនិងការទទួលយកបច្ចេកវិទ្យាពាក់ព័ន្ធព្រមទាំងឧបករណ៍ Digital ក្នុងចំណោមសហគ្រាសធុនតូចនិងមធ្យមនិងការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរវាងរុស្ស៊ីហើយនិងបណ្ដាប្រទេសសមាជិកអាស៊ានហើយក៏ជំរុញឲ្យរុស្ស៊ីគាត់ជួយទៅលើសកម្មភាពមីនជាពិសេសមជ្ឈមណ្ឌលរបស់យើងទាំងផ្នែកហិរញ្ញវត្ថុនិងទាំងផ្នែកបច្ចេកទេសចុងក្រោយគឺកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានបូក3ដែលបានអនុម័តផែនការនៃកិច្ចសហប្រតិបត្តិការអាស៊ានបូក3ពីឆ្នាំ2023រហូតដល់ឆ្នាំ2027ដែលនឹងបន្តជាឯកសារគោលដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការអាស៊ានបូក3ក្នុងរយៈពេល5ឆ្នាំទៅមុខដើម្បីឆ្ពោះទៅរកការសម្រេចគោលដៅនៃការបង្កើតសហគមន៍អាស៊ីបូព៌ាហើយជឿជាក់ថាផែនការងារនេះនឹងរួមចំណែកដោះស្រាយដោយប្រសិទ្ធភាពចំពោះវិបត្តិសន្តិសុខការស្ដារឡើងវិញសេដ្ឋកិច្ចបញ្ហាសន្តិសុខស្បៀងនិងការពង្រីកកិច្ចសហប្រតិបត្តិការអាស៊ានបូក3ដូច្នេះខ្ញុំសូមបញ្ចប់ការជូនជាព័ត៌មានពាក់ព័ន្ធជាមួយនឹងលទ្ធផលសង្ខេបនៃកិច្ចប្រជុំទាំងអស់12ដែលយើងមាននៅថ្ងៃនេះហើយនៅពេលខាងមុខពួកយើងនឹងមានចេញជារបាយការណ៍លម្អិតនៅពេលនោះបងប្អូនអ្នកសារព័ត៌មានទាំងអស់អាចទទួលបានព័ត៌មានទាំងអស់ពីព្រោះថាក្នុងថ្ងៃនេះគឺយើងចំណាយពេលតាំងពីម៉ោង8:30នាទីរហូតដល់ម៉ោង8:30នាទីវិញបានន័យថា12ម៉ោងហើយក្នុង12ម៉ោងនេះថ្នាក់ដឹកនាំជជែករឿងច្រើនណាស់អញ្ចឹងมันអាចជូនព័ត៌មានអស់ទៅដល់បងប្អូនអ្នកសារព័ត៌មានក្នុងរយៈពេលតែ20នាទីបានទេប៉ុន្តែទាំងអស់នេះគឺសុទ្ធតែជាចំណុចសំខាន់ដែលបានលើកឡើងក្នុងកិច្ចប្រជុំដោយមូលហេតុថាការជូនព័ត៌មានទៅដល់បងប្អូនអ្នកសារព័ត៌មានវាមានចំនួនច្រើនជាភាសាខ្មែរនិងដើម្បីកុំឲ្យយឺតពេលសម្រាប់គ្នាយើងទាំងអស់គ្នាគឺខ្ញុំមិនបានធ្វើជាភាសាអង់គ្លេសទេខ្ញុំសូមឆ្លើយវិញ
ក្នុងករណីដែលបងប្អូនអ្នកសារព័ត៌មានទាំងខ្មែរទាំងបរទេសបើមានសំណួរសូមអញ្ជើញ I have a question on the Taiwan issue, right? So ASEAN's issue a joint statement today on the cross-strait situation, just around the ASEAN-China meeting. So was there any response from Foreign Minister Wang Yi regarding the statement? How did he react during the ASEAN-China meeting? And did he explain the situation on the Taiwan and Chinese position to the foreign minister, and what does the overall sentiment of the ASEAN foreign minister at that meeting? And to follow-up question, the ASEAN-US, the Secretary Blinken has explained about the U.S. position, and he also severely criticized China in his opening statement. So did ASEAN foreign minister, having issued a joint statement before, express some sort of concern to the U.S. about this situation? Thank you. On the first question, I think you can see for yourself. I mean, the content of the letter. Of course, the ASEAN foreign minister expressed their concerns over the growing tensions in the Taiwan Strait. They want the situations to become stable, normal, and peaceful as soon as possible. And all of them also, express their commitment and their support, to the One China policies. And I think they're also, looking at the possibilities on how all the concerned parties can engage in talk so that they can de-escalate the situations over there. And I think the themes of our ASEAN chairmanship is very clear. I mean, all of them need to work together to address the challenge. So these are basically the key point from the statement. During the meetings, Foreign Minister and State Councillor Wang Yi expressed his thanks and appreciations for the ASEAN Foreign Minister that managed to issue a statement and also to express their support for the One China policies. And of course, I think when it comes to what is going on in the Taiwan Strait, China positions have been made public. I mean, he made the interview already on this, and everything that they are doing at the moment, this is some things that he explained in his interviews as well. It's just to respond to the visit of the House Speaker and so on. So again, I don't think that we have a lot more to add to the reactions of ASEAN because everything is in the joint statement already, and I also spend a number of time to say all of this. Just want to add that in terms of Cambodia's position, we respect and adhere to the One China policies, and when it comes to the matters of Tibet, Xinjiang, Taiwan, Hong Kong, these are all internal affairs of China, and it should be some things that China would decide on its own. On the second point, Secretary of State Antony Blinken, at the opening of the ASEAN-US meeting, he mentioned about U.S. positions that it remains committed to the One China principle, and it has engaged China at different levels. It wants to de-escalate the situations and so on. And that would be it, because I think it's very clear already from the opening what's the intention, what's the position. So the Foreign Minister just expressed their concerns that they hope the situation over there can become normal as soon as possible, so that it will not lead to miscalculation or possible situations that may affect not just the Taiwan Strait, but also other parts of the regions as well. So I think all of this is just, basic information that I can share for now. Please,
Thank you very much. I'm from CCTV. My question is, at the ASEAN-Russian meeting, what has been talked about and discussed, and why Russia is invited to participate in the meeting? Russia is our dialogue partner, so it is our responsibility to invite our dialogue partner. Again, because for example, when it comes to AMM and PMC, we always have ASEAN Plus China, ASEAN Plus OK, ASEAN Plus Japan, ASEAN Plus Russia, and it remains a sovereign state over there, and then it is our responsibility to engage our partner. The second thing that I should also mention, it's also a consensus among the ASEAN member states. Foreign Minister Lavrov also attended G20, which was hosted by Indonesia as well in Bali. So I think it's just a procedural practice. We've been doing it. When it comes to the meeting itself, Foreign Minister Lavrov spent a bit of time to explain the situations in Ukraine, what led to the war over there. I don't have to go into the details. I mean, all of those positions have been made public by our Russian colleagues in the media for many months already. But from the ASEAN side, we just express our concerns about the situations and also highlight the far-reaching impacts of the war in Ukraine, because it is not just about the countries in the region, but now we can feel the heat. For example, the rise of oil price, the shortage of foods, and the inflation and so on. So we just hope that the problems there can be resolved as soon as possible through peaceful and constructive dialogue. And again, I mean, if they find ASEAN platform useful and practical, and then we are ready to assist to find a peaceful end to all of this crisis. ដាក់នៅវ័យរបស់រដ្ឋមន្ត្រីការប្រទេសនានាក៏ដូចជាអឺរ៉ុបនិងអាស៊ីតើគេមានតម្លៃពីការរៀបចំកិច្ចប្រជុំនៅកម្ពុជាយ៉ាងម៉េចដែរល្អឬអាក្រក់ទីយ៉ាងម៉េចបាទសំណួរទី1បាទហើយសំណួរទី2ពាក់ព័ន្ធទៅនឹងជាភាសាអង់គ្លេសខាងមុខក៏គាត់បានសួរហើយក៏តែចង់ឲ្យអាយដាមបំភ្លឺជាភាសាខ្មែរបានស្ដាប់ផងបាទការវិវត្តថ្មីនេះនៅតៃវ៉ាន់ហើយក៏មានការចេញនៅក្តីបារម្ភមួយដែរតើចង់ដឹងថាចិនជាមិត្តដ៏ល្អរបស់កម្ពុជាហើយអាមេរិកក៏មិនមែនជាសត្រូវដែរតើជំហររបស់កម្ពុជានិងអាស៊ានយ៉ាងដូចម្តេចដែរបាទហើយសំណួរទី3គឺថានៅពេលខាងមុខហ្នឹងកម្ពុជានឹងក្លាយទៅជាដៃគូសន្តិនិកប្រធានដៃគូសន្តិនិកជាមួយសហរដ្ឋអាមេរិកតើនឹងមាននាំមកនៅផលប្រយោជន៍យ៉ាងដូចម្តេចដែរហើយកិច្ចការងារនេះនឹងអាចអញ្ជើញប្រធានាធិបតីអាមេរិកជួបបៃដិនមកកម្ពុជាបានទេបាទចំពោះសំណួរទី1ទាំងអស់គ្នាគឺសប្បាយចិត្តខ្លាំងលើកទី1ហើយដែលបានប្រជុំដោយផ្ទាល់ទី2ពាក់ព័ន្ធជាមួយនឹងការរៀបចំបើថ្មីត្បិតតែយើងនៅតែប្រឈមជាមួយនឹងការរីករាលដាលនៃជំងឺ Covid-19 ការរៀបចំរបស់យើងគឺទៅតាមរំដាប់រំដោយមានភាពងាយស្រួលទៅដល់អ្នកចូលរួមទាំងអស់ហើយក៏មានភាពរលូនដែរអញ្ចឹងទាំងអស់គ្នាគឺក្នុងកិច្ចប្រជុំនីមួយៗគឺសុទ្ធតែអរគុណកម្ពុជាទាំងអស់ដែលបានរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនៃកិច្ចប្រជុំពាក់ព័ន្ធនៅក្នុងស្ថានភាពមួយនេះហើយក៏បង្ហាញអំពីជោគជ័យមួយដែលជាឧទាហរណ៍សម្រាប់បណ្ដាប្រទេសផ្សេងទៀតក្នុងករណីដែលគាត់ចង់រៀបចំកិច្ចប្រជុំទំហំបែបនេះផងដែរខ្ញុំគិតថាខាងដៃគូរបស់យើងបានបញ្ជូនក្រុមការងាររបស់គាត់មករៀនសូត្រពីយើងទៀតបើតាមចាំគឺខាងឥណ្ឌូនេស៊ីគាត់បានបញ្ជូនក្រុមការងាររបស់គាត់ដើម្បីមកសួរព័ត៌មានពីយើងថាតើយើងរៀបចំរបៀបម៉េចពីព្រោះឆ្នាំក្រោយគាត់ជាប្រធានអាស៊ានអញ្ចឹងក៏មានការផ្លាស់ប្ដូរយោបល់គ្នាក៏គាត់រៀបចំ G20 ដូចគ្នាដែរអញ្ចឹងជាការផ្លាស់ប្ដូរយោបល់គ្នាដើម្បីធ្វើយ៉ាងណាឲ្យអាការរៀបចំកិច្ចប្រជុំកម្រិតធំបែបហ្នឹងគឺវាទៅដោយរលូនទី2ពាក់ព័ន្ធជាមួយនឹងកោះតៃវ៉ាន់យើងសួរអំពីជំហរកម្ពុជាគឺយើងពឹងផ្អែកទៅលើគោលការណ៍បញ្ហាតៃវ៉ាន់គឺយើងដឹងហើយគឺមានគោលការណ៍មួយគឺចិនតែមួយ
អញ្ចឹងសម្រាប់កម្ពុជាគឺយើងពឹងផ្អែកទៅលើគោលការណ៍មួយហ្នឹងគឺយើងជំរុញឲ្យភាគីទាំងអស់ដែលបានយល់ស្របគ្នាទៅលើគោលការណ៍នឹងហើយអនុវត្តតាមទៅមូលហេតុដែលយើងមានបញ្ហាគឺរឿងតើយើងអនុវត្តឬមិនអនុវត្តតែយើងមិនអនុវត្តគឺវាមានបញ្ហាហើយអញ្ចឹងឥឡូវហ្នឹងគឺអីដែលសំខាន់ទៅមុខទៀតហ្នឹងគឺខ្ញុំក៏ដូចជាប្រទេសអាស៊ានថ្នាក់ដឹកនាំគឺជំរុញធ្វើយ៉ាងណាឲ្យដៃគូទាំងអស់ហ្នឹងបង្ហាញអំពីការទទួលស្គាល់ក៏ដូចជាការអនុវត្តឲ្យបានពេញលេញនៅគោលការណ៍ហើយនិងឯកសារសំខាន់ដែលពួកគាត់បានយល់ស្របទៅហើយអញ្ចឹងសម្រាប់យើងគឺដូចនៅក្នុងសេចក្តីថ្លែងការណ៍របស់អាស៊ានមិនមែនតែយើងសូម្បីនៅក្នុងអាស៊ានក៏គាត់ទទួលស្គាល់ទាំងអស់គ្នាថាគោរពគោលការណ៍ចិនតែមួយនៅក្នុងកម្មវិធីបើកសហរដ្ឋអាមេរិកក៏បានប្រកាសដែរថាគាត់ក៏គោរពគោលការណ៍ចិនតែមួយដូចគ្នាដែរអញ្ចឹងខ្ញុំគិតថាបើសិនជាទាំងអស់គ្នាគោរពគោលការណ៍ចិនតែមួយឲ្យបានពេញលេញស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់ប្រហែលជាបានធូរស្បើយមកវិញពីព្រោះយើងឃើញថាគោលការណ៍មួយនេះបានចុះហត្ថលេខាគាំទ្រជាយូរឆ្នាំមកហើយគោលការណ៍ទាំងអស់នេះគឺជាកត្តាដែលធ្វើឲ្យមានស្ថិរភាពរវាងទំនាក់ទំនងចិនហើយនិងតៃវ៉ាន់បើយើងពិនិត្យមើលពីទំនាក់ទំនងពាណិជ្ជកម្មរវាងចិនតៃវ៉ាន់គឺជាង200លានដុល្លារក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះអញ្ចឹងបានន័យថាទំនាក់ទំនងសេដ្ឋកិច្ចរបស់គាត់ស៊ីជម្រៅហើយប្រជាជនក៏មានការចុះឡើងទៅវិញទៅមកជាការធ្វើទេសចរក៏ដូចជាការរកស៊ីផ្សេងដែរអញ្ចឹងកន្លែងនេះខ្ញុំគ្រាន់តែចង់សង្កត់ធ្ងន់ថាគោលការណ៍យើងមានហើយឯកសារនិងកិច្ចព្រមព្រៀងផ្សេងទៀតក៏មានដែរដែលឯកសារនិងកិច្ចព្រមព្រៀងនិងគោលការណ៍ទាំងអស់នេះគឺជាកត្តាធ្វើឲ្យមានស្ថិរភាពនៅក្នុងទំនាក់ទំនងនេះអញ្ចឹងអ្វីដែលភាគីពាក់ព័ន្ធទាំងអស់គួរតែធ្វើគឺត្រូវតែគោរពគោលការណ៍នេះឲ្យបានខ្ជាប់ខ្ជួនហើយជាពិសេសពាក់ព័ន្ធជាមួយនឹងកម្ពុជាយើងបានបង្ហាញពីគោលជំហរនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសក៏បានបញ្ជាក់យ៉ាងច្បាស់ដែរគឺពាក់ព័ន្ធជាមួយនឹងបញ្ហាហុងកុងទីបេហើយសិនជាងហើយនិងតៃវ៉ាន់គឺជាការងារផ្ទៃក្នុងរបស់ចិនអញ្ចឹងគឺជាសិទ្ធិអធិបតេយ្យរបស់ចិនក្នុងការសម្រេចចំណុចទី3យើងនឹងរៀបចំកិច្ចប្រជុំកំពូលនៅក្នុងខែ11ហើយនៅក្នុងកិច្ចប្រជុំកំពូលជាទូទៅគឺយើងមានថ្នាក់ដឹកនាំកំពូលរបស់ប្រទេសដែលជាដៃគូពិភាក្សាមកអញ្ចឹងជាការសង្ឃឹមរបស់យើងគឺប្រធានាធិបតី Biden គាត់នឹងចូលរួមបន្ទាល់ពីនេះគឺមានការបង្ហាញថាគឺគាត់អាចនឹងមកចូលរួមប៉ុន្តែដូចខ្ញុំចង់បន្ថែមបន្តិចចុះពីព្រោះពាក់ព័ន្ធជាមួយនឹងការវិភាគរបស់ថ្នាក់ដឹកនាំពេលខ្លះក៏យើងពិបាកនឹងកំណត់ឲ្យបាន 100% ដែរប៉ុន្តែជាការរំពឹងទុករបស់យើងគឺយើងចង់ឃើញប្រធានាធិបតី Joe Biden ដើម្បីមកចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនៅកម្ពុជានៅពេលដែលយើងរៀបចំនៅក្នុងខែ11ឆ្នាំនេះผมจงกล่าวប៉ុន្តែរបស់ខ្លួនអារម្មណ៍ដោយសារវារៀងកន្លងក្នុងប្រសូតទៅទៅសុខទៅដល់ទី3ស្ដីដែរហើយក្នុងកិច្ចប្រជុំមកថ្ងៃនេះគឺរដ្ឋមន្ត្រីការបរទេសចិន